ខ្ញុំបានសូមគ្រប់ជំនាញសួរចំពោះប្រិយមិត្តព័ត៌មានបងប្អូននគរបាលលោកតាទាំងអស់ដែលតែងតែយងតាមដាននៅពលរដ្ឋមានជំនះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទទីគ្រប់របានថ្ងៃនេះដែរខ្ញុំបានបានបកយកនៅអត្តបទពលរដ្ឋមួយទៀតហ្នឹងដែលមានចំណងជើងថាអុញនោះអ្នកស្រីត្រីដាណាត្រូវបានជន់ចិត្តដើមភៀតតិចភ្នងបណ្ដឹងទាសសំណង200000ដុល្លារដោយសារតែ បាទដោយសារតែរឿងអ្វីដែលទៅបានបាទបុរាជករតចំនួន12នាក់ដែលតំណាងឲ្យបុរាជករជនចិត្តដើមភៀកតិចភ្នងបាទក្នុងខេត្តមណ្ឌលគិរីបានចេញមុខបដងអ្នកស្រីត្រីដាណាអ្នកលក់ផលិតផលអនឡាញរបៃឈ្មោះមួយរូបពីរប័ត្រចេប្រមាណម្នាក់ងាយជាសាធិរណៈ មកក្នុងពាក្យបណ្ដឹងដាក់ជូនប្រធានសាលាដំបងខេត្តមណ្ឌលគិរីនៅថ្ងៃទី3ខែមករាឆ្នាំ2022នេះតំណាងប្រជាពលរដ្ឋជនជាដើមភេតពេជ្រភ្នងបានរៀបរងកាលបីថ្ងៃទី22ខែធ្នូឆ្នាំ2021ឈ្មោះត្រីដាណាបានឡាយក្នុង Facebook Page ឈ្មោះត្រីដាណាជាសាធារណៈនិយាយអំពីលោកផ្លត្តផលនិងអតីតប្តីរបស់ខ្លួនឈ្មោះម៉ៅ ហើយនៅពេលដែលអ្នកស្រីទីរណានិយាយអំពីអតីតប្តីរបស់ខ្លួនគឺអ្នកស្រីបានពោលពាក្យទៅកាន់អតីតប្តីថាអានេះចេញមកពីភ្នងចុងស្រុកហ្មងបាទដែលជាពាក្យសំដីប្រមាថមេងាយដល់ពូចអំโบភ្នងបាទរបស់ជនជាតិដើមភាគតិច វេលាគិនិតទៀតក៏បានធ្វើឲ្យមានផលប៉ះពាល់ទៅដល់កិត្តិយសសក្តិថ្លៃថ្នូររបស់ពូជអម្បូរជនជាតិដើមភៀតិចជាសាធារណៈផងដែរដូច្នេះដើម្បីលុបបំបាត់នៅផ្នែកគំនិតអវិជ្ជមានតាមរយៈពាក្យសម្តីជេរប្រមាថមេងាយជាសាធារណៈនិងដើម្បីផ្ដលកិត្តិយសសូមបាទដើម្បីផ្ដោកិត្តិយសរួមព្រមទាំងសក្តិថ្លៃថ្នូរសម្រាប់ ជនជាតិដើមភៀតិចដែលมันបានធ្វើឲ្យໄວឲ្យប៉ះពាល់ដល់អ្នកស្រីទីដាណាតลอดតែសោះគឺតំណាងប្រជាពលរដ្ឋជនជាតិដើមភៀតិចភ្នងបានសំណូមពរដល់ប្រធានតុលាការថាទី1បាទសុំបាទឲ្យសុំទោសបាទដល់ជនជាតិដើមភៀតិចភ្នងជាសាធិរណៈមកទី2គឺសុំឲ្យបង់ប្រាក់ទីនៃចំនួន10លានរៀល ទី3គឺសុំឲ្យសងជំងឺចិត្តចំនួន200000ដុល្លារបាទបានចឹងពេលនេះគឺអ្នកស្រីត្រីតណ៎ណាគឺរោងពៀតបណ្ដឹងពីបងប្អូនម៉ាជើងជាដើមភេតតិចភ្នងម៉ានៅមណ្ឌលគិរីអំពីបាត់បានប្រមាតបាទ បាទអរគុណចំពោះការតាំដានឆាណែលរបស់ព្រៃមតុមម៉ែបងប្អូនសូមជួយលុបការទាំងអស់ប៉ះក៏សូមជួយចុច subscribe សញ្ញាកំដឹងដើម្បីទទួលបានបទរបៀបថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរសូមអរគុណសូមគោរពលា